បាទដំណឹងការងារក្តៅក្តៅថ្មីថ្មីបងប្អូនអឺក្រុមហ៊ុនយ៉ាងស៊ីគ្រុបត្រូវការជ្រើសរើសបុគ្គលិកបាទភេទស្រីភេទប្រុសអឺផ្នែកជំនួយការភាសាចិនបាទជំនួយការភាសាចិនចេះចិនត្រូវធ្វើអីហ៎បងប្អូនតើតុងសួរខ្លួនឯងអឺប្រាក់ខែគឺ417,000បាទហើយផ្នែកទីផ្សារ2,500-500បាទទាំងប៉ុស្តិ៍ទាំងស្រីណារស់រាន់ឡើងថ្ងៃធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ម៉ោង8ព្រឹកដល់ម៉ោង5កន្លះល្ងាចអឺទីតាំងនៅផ្សារអូឡាំឆាបឹងសាឡាងចកាដងអឺមឹងរធីនេះហៅជាមឹងរធីបងប្អូនស្អីមើលអត់ចង់ដាច់ហើយគាត់ភ្លេចអញ្ចឹងណាបាទផ្លូវហាណូយហើយនឹងផ្លូវ271អញ្ចឹងបងប្អូនដែលនៅតំបន់ណាមួយដែលគាត់មានចំណាប់បងប្អូនមានចំណាប់អារម្មណ៍ពូកាងារហ្នឹងមកតាក់ទងសួរនាំបន្ថែមទៅបាទហើយទៅសភាឬមួយក៏ដាក់ពាក្យកន្លែងណាកន្លែងនេះបងប្អូនសួរគាត់បន្ថែមហើយថាប្រយោជន៍ហ្នឹងគឺមានប្រាក់លើកទឹកចិត្តបាទនេះថាបើសិនជាយើងធ្វើទៅពេញចិត្តមេបាទហើយធ្វើទៅលើស target អាចនឹងប្រគ្រប់ចំនួនអញ្ចឹងណាបាទមានលុយលើកទឹកចិត្តផ្សេងទៀតមានប្រាក់ថ្លៃអាហារហ្នឹងហើយបាទថ្ងៃត្រង់ឯហ្នឹងប្រហែលជាអាចមានលុយបាយប្រមាណដុល្លារម៉ាដុល្លារអញ្ចឹងណាបាទហើយមានលុយការទូរស័ព្ទហើយជប់សម្រាប់នៅពិធីបុណ្យជាតិធំធំបាទអញ្ចឹងបងប្អូនអាចដាក់ពាក្យតាមរយៈនេះ email ហើយនឹងទូរលេខទូរស័ព្ទខាងក្រោមបងប្អូនសួរនាំបន្ថែមតិចទៅបាទលេខទូរស័ព្ទ0968590775បាទ0968859775បងប្អូនដែលចេះប្រើ Gmail តាក់ទងតាម Gmail គាត់ខាងក្រោមនឹងទៅបាទមើលតាមនឹងទៅខ្ញុំអត់អានទេព្រោះអី Gmail បងប្អូនពិតច្រើនអត់សូវប្រើទេបាទអញ្ចឹងបងប្អូនតាក់ទងតាម Email ក៏បានតាក់ទងតាមលេខទូរស័ព្ទក៏បានដែរសម្រាប់បងប្អូនមានលំអិតបន្ថែមបាទមានប៉ុណ្្នឹងទេចាំជួបគ្នានៅវីដេអូក្រោយទៀត